លោកវិឡាមជំរាបសួរបាទជំរាបសួរបាទលោកវិឡាមថ្ងៃនេះមានអ្វីរីកាពីកំពង់ចាមបាទគឺលោកវិឡាមបាទលោកវិឡាមថ្ងៃនេះមានអ្វីរីកាពីកំពង់ចាមបាទថ្ងៃនេះមានរីកាមួយសំដីពីកែប្រែសាបន្ទប់នោះគាត់នៅតែ យកវិស៊ីនៅសភៅទទួលបន្ទប់ដដែលបាទអញ្ចឹងបាទសុំជឿនតើតើការយកនោះរបៀបម៉េចសុំជឿន បាទមិនបែបនេះក៏មានរៀបរាប់ថាពិបាកបានប្រកាសសូមឲ្យតកែផ្សារនៅគ្រប់ទូទាំងប្រទេសហ្នឹងគឺយកវិស័យទៅតាមសង្គមបន្ទុកតែផ្ទុយទៅវិញលោកស្រីក្រាមនៅតកែផ្សារក្នុងខេត្តកំពង់ចាមនៅតែជាអគុណចៅទីលុយលើសសង្គមបន្ទុកដដែលបាទមិនតែប៉ុណ្ណោះគឺសោតហ្នឹងគឺលោកតកែហ្នឹងនៅតែរំលោភបានរំលោភយកដីចំណីថ្នល់ឬជីវកម្មលក់ដូរយ៉ាងក្រុមម៉ូតូយ៉ាងលុយជាថងបាទអឺទោះជាកំពង់ផ្សារបង្កប់ មកពីភូមិជ្រោភូមិប្រែកស្វាយភូមិកោះបែងភូមិទួលពោនឹងភូមិច្រើនទៀតនៅក្នុងខេត្តកំពង់ចាមពិសេសលោកនួនបែងបាទជាអ្នកលក់ពោឆ្នោអត់ឲ្យដឹងថាគាត់លក់ពោមួយគីឆេត្រុំអ្នកយកពី២គាត់រៀងជារៀងរាល់ថ្ងៃហើយត្រុំអ្នកលក់ជិតៗគាត់ក៏យកតែចឹងដែរពេលព្រឹកមានអ្នកយកពី២៣ម្នាក់គេយកពី២ចំនួន១០០០រៀលបន្ទាប់មកមានតែអ្នកទៀត ក៏យកមកពាន់វិញបន្ថែមទៀតហើយសរុបទៅពីនេះគឺពុតពីមកទៀតយកច្រើនបានបាទបើមិនបងក្រុមអត្រុកទេខ្លាចគ្មានកន្លែងលក់ហើយគុំស្រីគាត់និយាយជាអ្នកលក់បន្លែគ្រប់មុខក៏បានតែដឹងថាចំពោះកន្លែងគាត់បងពីស៊ីក្នុងមួយថ្ងៃ១៥០០បើទៀតនឹងពីមុនហ្នឹងរៀងធូរបន្តិចតាមទៅទៅ គេអ្នកលក់ផ្ទាល់ដីដែលក្រាលពេលពីគាត់ហ្នឹងតម្រូវឲ្យយកទៅរយទេហើយសុខទុក្ខអាកំណត់ផ្សេងហើយអ្នកចូលពីស៊ីហ្នឹងបើយកផ្សឹងគេទៅនាំគ្នាធ្ងោលំបាក់រអ៊ូទៅប្រសើរជាអត់កន្លែងលក់ព្រោះលឺគេថាបើអ្នកណាមិនបង់លុយឲ្យគេទេមិនចាក់គ្មានកន្លែងលក់ហើយក្រុមជីវពោផ្សារបង្កប់ក៏បានតែដឹកពីថាមានកន្លែងមួយចំនួនទៀតដូចជានៅម្ដុំហាត់ពោផ្សារ មានកន្លែងខ្លះត្រូវបងប្រមើលរៀលហើយកន្លែងខ្លះទៀតត្រូវបងទៅមួយរើមើលនិងមានកន្លែងខ្លះទៀតហ្នឹងត្រូវបងរហូតដល់៨ម៉ឺនក្នុងមួយឆ្នាំហើយត្រូវបងទៅស៊ីប្រចាំថ្ងៃ១រៀលថែមទៀតហើយឡែកចំពោះអ្នកផ្ញើកង់ម៉ូតូគេយកប្រាំរយអ្នកដែលស្គាល់អញ្ចឹងដែលមកពីចម្ងាយគេយកមកពាន់ខុសគេត្រូវបន្ទុកមកឲ្យយកតែ៣រយរៀលទេហើយក៏បងទីជីវកម្មផ្សារបង្កប់ហ្នឹងសំណងធ្វើឲ្យអាជ្ញាធរក្រុងខេត្តនិងសាធ
hơi bấm bắt cái dây cần tê bằng 100 năm đang vô chậm đấy nó vừa chỉ được cắm bằng cô ba cô step chậm đấy chẳng đi vừa ao chỉ chậm mất để không bị nó chỉ bập mà tính bản thân như thế bản thân chơi liên quan tụ sắp từ lúc xây ra mấy vị liên bang quy được giữa 2 tỷ 5 khai cực kẹp cho năm tỷ còn là 4 tỷ trường đầu tái bằng ai không cá bộ để giải tạm hãy lúc chan phần lý áp thị ba và công của bùng chan của bạn ở đăng đẹp thả ngày thứ 2 tỷ một phần khai cực kẹp cho năm tỷ còn là 4 tỷ đi lúc mình có hai hàng xa hàng một tỷ hệ đại vật thấu nên để chịu rõ cả 3 hệ đại vật thấu sẽ là khai một bộ xoay bạch chạy đi qua nhà thì không được tục đây hàng xa một tuần trước đặt bẫy ao từ cài xã an được quát giống như thơ giống như sĩ từ tàu thơ bằng tốt mà mình được đầu tiên là công rơi bị nơi kịp phát và phải bị rơi này chắc còn bạc mà học tôn chân chăm tam đan ngay chụp về phía xa khi đang thật ta là tập hóa rồi tới kia dạng na lục vì làm đấy và học tôn chân đi về luôn và con gì đàn tụ sạp từ căn nhà nghề một tiết mà không khai bồn tìm chơi lục bồn thuyền chơi số lục bồn thuyền lục bồn thuyền alo, tôi gặp bạn nên lúc nào bạn. Bạn, bước này miền Bắc miền Tây đại bản sông trường. Bạn ngày nay miền Bắc miền Tây là tới chúng cứ ai đam cô cùng giữ được thì bạn hay được kiếm chăng một tiền. Bạn sông trường. Thì em còn ai sống tới được. Đại miền mình đôi trong học thiên nơi chìm mùi miền Tây mình nét bạn mong cô tập hiện bán. Đại trở lòng còn lại bạn đánh trên ca mình hiện mà hồi nick không thì cầm sầu thôi bỏ cùng tên là tập bạn được giáo đức năng thì cho là mát buộc sập cả nghĩ sập khá bị mát. ประจำឆ្នាំ 2013 ឆ្នាំ 2014 នៅព្រឹកថ្ងៃទី 23 ខែគຸតិឆ្នាំ 2013 នៅសាលាវិទ្យាមន្ទីរខេត្តបាត់ដំបងមានជ័យផងដែរក្នុងពិធីនោះលោកវិជ្ជមបត្រការកិច្ចការវិទ្យាមន្ទីរខេត្តបាត់ដំបងជ័យបានមានមតិនិយាយថាខេត្តបាត់ដំបងជ័យនៅឆ្នាំ 2013 ព្យាបាលជំងឺចេញដែលបានចេញ
សរុបចំនួន 23,218 នាក់និងស្លាប់អស់ចំនួន 220 នាក់ហើយនៅចាក់ឆ្នាំបង្ការទៅដំណឹងដល់ស្ត្រីជាពូមានចំនួន 12,339 នាក់និងអវសង្កាពីជំងឺរដេនោះមានចំនួន 17,790 នាក់និងអវសង្កា DTI នោះមានចំនួន 17,409 នាក់និងអវសង្កាពីជំងឺចិត្តនោះមានចំនួន 16,367 នាក់និងកុមារក្រោមអាយុ1ឆ្នាំមានចំនួន 15,664 នាក់និងសមាជិកនោះមានចំនួន 16,843 នាក់និងសម្រាប់កូននៅមូលដ្ឋានសុខភាពនោះមានចំនួន 11,444 នាក់និងសម្រាប់ដោយបុគ្គលិកសុខាភិបាលមានចំនួន 14,788 នាក់ដែលត្រីមានមធ្យោបាយជាកំណើគឺមាន 39,763 នាក់និងត្រីដែលមានផ្ទៃពោះដែលបានធ្វើតេស្តឈាមរោគមេរោគអេដនោះឃើញមានចំនួន13,931នាក់ផងដែរនៅក្នុងពិធីនោះឯកឧត្តមពូកុំសេរីនោះក៏បានលើកឡើងនៅកោរសាយចំពោះមន្ត្រីសុខាភិបាលលើឆ្នាំ2013ដែលអនុវត្តការងារបម្រើប្រជាជនរបស់ជាតិប្រទេសជាតិនោះបានល្អប្រសើរលើវិស័យសុខាភិបាលតែមានរឿងអ្វីជំនាញមួយចំនួនដែល4ចំណុចដែលត្រូវបានលើកឡើងជា5ខាងនោះគឺជាស្ដែងនៅកន្លងមកនៅមន្ត្រីសុខាភិបាលក្រុងជប៉ុនដែលមានមណ្ឌលសុខភាពនៅជាមួយហើយមានត្រីម្នាក់នេះបានលើកទូទៅបណ្ឌិតនិងព្យាបាលច្រឡំកន្លែងត្រូវបានខាងក្រុមទូតនេះដេញចេញខុសពីក្រុមត្រូវធ្វើបាក់ខ្លួននឹងចំណុចនេះមន្ត្រីពេទ្យតាមមណ្ឌលសុខភាពមិនត្រូវបើកស្ពាឬក៏ធ្វើការឲ្យមានការយឺតយ៉ាវឡើយ3មន្ត្រីពេទ្យនៅពេលដែលចូលធ្វើការងារនៅក្នុងមន្ទីរមិនត្រូវពាក់ឯកសារត្រូវពាក់ឯកសារឆ្នាំឲ្យបានត្រឹមត្រូវជាមន្ត្រីពេទ្យមានពីមន្ត្រីពេទ្យត្រូវធ្វើការងារមាននិយមបាក់ពោះការនៅក្នុងអង្គភាពធ្វើការងារយ៉ាងណាមិនគិតពីរយៈពេលខ្លួនដែលជាធ្វើពុកលួយត្រូវតែមិនឲ្យកើតមានហើយធ្វើយ៉ាងណាកំណែតម្រង់អតីតដៃឆ្នាំ2004នេះត្រូវអនុវត្តការងារលើវិស័យសុខាភិបាលឲ្យមានសុខភាពនិងអភិវឌ្ឍបន្ថែមទៀតផងដែរបាទចំពោះព័ត៌មាននេះត្រូវបានបញ្ចប់នៅលោកស្ខានិងលោកវត្តប្រាសូមអរគុណសូមអរគុណសូមជម្រាបលាលោកប៊ុនធឿនបាទទរិសកជនជាទីមេត្រីពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយបន្តទៀតលោកអ្នកជួបលោកមេរិទ្ធីកញ្ញាសិលាវិញម្ដងជំវិញព័ត៌មានរឿងគ្រោះថ្នាក់ចរាចរណ៍បាត់ល្មើសដែលកើតឡើងក្នុងសង្គមនិងបញ្ហានានាជាពិសេសគឺសាររបស់បងប្អូនប្រជាពលរដ្ឋមកពីគ្រប់ទីកន្លែងនៅពេលនេះខ្ញុំបាទទូសុខាខ្ញុំបាទឈឿនបុត្រាសូមអរគុណសូមគោរពលាស្អែកជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅទៀតបាទ